អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីជុំលួររវាងខេមនិងផលិតកម្មថោនត្រូវបានបញ្ចប់ទេសវ័នថាននៅតែមិនអស់ចិត្តនឹងមានមន្ទិលសង្ស័យនៅទីបំផុតរឿងរ៉ាវជុំលួររវាងតារាចម្រៀងសំឡេងស្អកខេមនិងផលិតកម្មថោនត្រូវបានបញ្ចប់ក្រោយឈ្លោះហើយហួរគ្នាផ្អល់ពេញ Facebook ដោយភាគីទាំងសងខាងយល់ព្រមដោះស្រាយបញ្ចប់ចំនួនដោយសន្តិវិធីហើយបន្តរាប់អានគ្នាជាបងប្អូនខ្មែរតែមួយយ៉ាងណាមិញបើយោងតាមការបង្ហោះរបស់ប្រធានសមាគមសិល្បៈស្ម័គ្រចិត្តជួយសង្គមលោកហេងឡុងបានឲ្យដឹងថាភាគីទាំងសងខាងបានយល់ព្រមសម្រាប់សម្រួលគ្នាដោយសន្តិវិធីហើយនិងបន្តរាប់អានគ្នាជាធម្មតាប៉ុន្តែរឿងរ៉ាវបានធ្វើឲ្យអ្នកនាងធីសវណ្ណថានៅមិនអស់ចិត្តមានចម្ងល់ថា ហេតុអ្វីរឿងនេះចាប់ដោយមានភាពស្ងៀមស្ងាត់បែបនេះជាក់ស្ដែងនៅមុននេះអ្នកនាងធីសវណ្ណថាបានបង្ហោះរូបរួមជាមួយលោកខេមដោយភ្ជាប់សារមិនអស់ចិត្តនិងសង្ស័យថារឿងខេមនិងថោនចាប់ហើយតែខ្ញុំមានការព្រួយបារម្ភការបញ្ចប់ដោយស្ងាត់បែបនេះសូមអរគុណភាគីទាំងពីរយល់ព្រមសម្រាប់សម្រួលគ្នាសូមបន្តការចរចាគ្នាសូមឲ្យឈ្នះឈ្នះទាំងអស់គ្នា ចាបន្តពីចំនួនរវាងលោកខេមនិងថោនត្រូវបានបញ្ចប់ដោយការសម្រាប់សម្រួលគ្នាអ្នកនាងធីសវណ្ណថាហាក់បីដូចជាមិនអស់ចិនបានបង្ហោះសារហាក់បីដូចជាមានការព្រួយបារម្ភនិងនៅមានមន្ទិលសង្ស័យប៉ុន្តែបានត្រឹមតែជូនពរឲ្យពួកគាត់នៅតែបន្តចរចាគ្នាទោះមានរឿងអីក៏ដោយសូមឲ្យឈ្នះឈ្នះទាំងអស់គ្នា ចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុចសាប់ស្ក្រាបនិងរកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា